បាទបងប្អូនបងប្អូនតើដេចគុណម្ចាស់ចន្ទមនីបានជួបល្អើសួងនិងប្រស្រ័យរស់នៅជាមួយនឹងល្អើសួងដោយរបៀបណាប្រសិនបើល្អើសួងលោកបានអស់ប្រជញ្ញមាយុតាំងអំពីឆ្នាំ1999ហើយនៅក្នុងសម្បត្តិកំណើតឬក៏ passport របស់គុណម្ចាស់ចន្ទមនីទើបតែកើតនៅក្នុងឆ្នាំ1999ថាតើលោកជួបគ្នាបានដោយរបៀបណានៅក្នុងចំណុចនេះតើមានអ្វីជាអាចកំបាំងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបកស្រាយពាក់ព័ន្ធជាមួយនឹងរឿងនេះឲ្យបានច្បាស់នៅក្នុងថ្ងៃនេះបាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាវិលមកជួបគ្នាសាជាថ្មីនៅក្នុងវីដេអូមួយនេះគឺខ្ញុំចង់លើកបង្ហាញពាក់ព័ន្ធជាមួយនឹងការជួបប្រសពជាមួយនឹងប្រសពសួងដែលលើគុណម្ចាស់ចន្ទនីឧស្សាហ៍ហៅថាប្រសពសួងប្រសពសានប្រសពអូសេនជាដើមខ្មែរក្រហមក្លាក់បាញ់លោកសម្លាប់ឃើញលោកស្លាប់បាត់ត្រិលត្រិលអញ្ចឹងទៅព្រឹកឡើងឃើញលោកអាំងភ្លើងវិញជាធម្មតាអញ្ចឹងទៅព្រោះលោកអីលោកអូសួងលោកមានវិជ្ជាហើយវិជ្ជារបស់លោកនោះគឺរៀនពីអ្នកសច្ចាំងបងបាត់នឹងឯងពីអ្នកសច្ចាំងបងបាត់នឹងឯងហើយវិជ្ជាលោកនោះគឺវិជ្ជាអសច្ចាំងគឺតំត្រង់ថាពាក្យណាមិនពិតមិននិយាយហើយមិននិយាយរស់រាយច្រើនទេមិននិយាយឥតប្រយោជន៍ច្រើនទេហើយរហូតដល់សម្ដេចភូមិភុនអដុញដេតមហិទ្ធរាធិបតីរាមាធិបតីចក្រីវរៈរាជការទី9នេះលោកប្រទានងារទៅជាទេវតាដាដីហើយទេវតាដាដីហ្នឹងមិនមែនជាងាររបស់ខ្មែរឲ្យទេជាងាររបស់ថៃឲ្យទេអញ្ចឹងអ្វីដែលយើងបានឮនិងបានដឹងទាំងអស់គ្នាកាលអំពីដើមដំបូងនៃសាច់រឿងយើងបានដឹងថាគុណម្ចាស់ចន្ទមនីបានមានសង្ឃដីកាថាធ្លាប់ជួបជាមួយនឹងល្អើសួងធ្លាប់នៅជាមួយនឹងល្អើសួងផងប៉ុន្តែมันជាអាស្រ័យជាសិស្សអ្វីនោះទេតែមានជំនឿទៅលើបារមីរបស់លោកតាសួងបន្ថែមទៀតសប្តាហ៍ថ្ងៃនេះរូបរបស់លោកតាសួងពូកែស័ក្តិសិទ្ធិខ្លាំងណាស់ជនជាតិថៃគោរពបូជាទុកដូចជាព្រះអាទិទេពដោយបានសរសេរពាក្យស្លោកថាទេវតាដាដីលោកតាសួងមានសិស្សប្អូនមួយអង្គកំពុងមានព្រះជន្មឡើយដែលមានព្រះនាមថាលោកតាសាមនៅក្នុងចំណុចនេះក៏ធ្វើឲ្យមានមហាជនមួយចំនួននៅតែមិនអស់ចិត្តនៅតែមិនពេញចិត្តហើយក៏មិនចេះថ្លាហើយក៏គិតថាជាចំណុចកុហកបោកប្រាស់ក៏ប៉ុន្តែមានឪពុកពុកម៉ែបងប្អូនភាកច្រើនមហាពុទ្ធបរិស័ទដ៏ច្រើនមានការចេះថ្លាចំពោះគុណម្ចាស់ចន្ទមនីក្រោយអំពីឃើញនៅអកប្បកិរិយាល្អរបស់ព្រះអង្គប្រសង់អង្គនេះទាំងអកប្បកិរិយាទាំងពាក្យសម្ដីទាំងចរិតលក្ខណៈទាំងចំណេះដឹងទាំងសមត្ថភាពគឺព្រះអង្គមានចំណេះដឹងគួរឲ្យកត់សម្គាល់បាទគួរឲ្យកត់សម្គាល់ទាំងខ្ញុំក៏ដោយពីព្រោះខ្ញុំជាអ្នកធ្វើការសិក្សាស្រាវជ្រាវគ្រប់រឿងរ៉ាវទាំងអស់ដើម្បីប្រមូលនៅករណីមួយចងក្រងសិភោឯកសារប្រវត្តិសាស្ត្រខ្ញុំត្រូវការអ្នកចេះអ្នកដឹងអ្នកខ្លាំងអ្នកពូកែគ្រប់ផ្នែកបាទនៅក្នុងថ្ងៃនេះខ្ញុំបានដោយសារតែការសិក្សារៀនសូត្ររបស់ខ្ញុំនៅក្នុងផ្នែកព្រះពុទ្ធសាសនាខ្ញុំបានក៏មានការយល់ដឹងខ្លះខ្លះមិនហ៊ានថាខ្លាំងពេកទេគឺថាខ្លះខ្លះនៅក្នុងនោះតើមានអត្តកម្បាំងអ្វីប្រសិនបើយើងគិតអំពីទូរលេខទូរលេខចាក់ស្ដែងនៅក្នុងសម្បត្តិលិខិតផ្លូវការសម្បត្តិលិខិតផ្លូវការយើងដឹងហើយថាវាមានខ្លែងវាមានពិតប៉ុន្តែมันថ្មីទេប៉ុន្តែបើយើងនិយាយអំពីភាពពិតវិញតើ
គុណម្ចាស់ចន្ទមនីបានជួបជាមួយនឹងលៅសួងដោយរបៀបណានៅប្រសពគេថាប្រស្រ័យតំណាក់តំណងគ្នាដោយរបៀបណាវាជារឿងអាចកំបាំងដ៏ពិសេសបាទជាអាចកំបាំងដ៏ពិសេសបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកអំពីមូលហេតុនៃការជួបប្រសពប៉ុន្តែខ្ញុំមិននិយាយអំពីគុណម្ចាស់ចន្ទមនីទេតែខ្ញុំចង់និយាយប្រដូចនឹងប្រៀបធៀបព្រឹត្តិការណ៍អស្ចារ្យរបស់មនុស្សយើងដែលមានបាតុភូតពិសេសឬក៏យើងនិយាយថាលក្ខណៈពិសេសរបស់មនុស្សដែលបានជួបប្រសពគេថាជួបប្រសពពើប្រទះជាមួយនឹងគ្នានឹងឬក៏អាស្រ័យនៅជាមួយគ្នាពុកម៉ែបងប្អូនដែលឮទេថាមានអ្នកភូមិអ្នកស្រុកឬក៏មានគ្រូសិលវិជាមួយចំនួនថាផ្លឹកទៅមួយអាទិត្យឬក៏ផ្លឹកទៅរាល់យប់ឬក៏ផ្លឹកទៅ3ខែទៅជួបនឹងអីសីតបក្នុងព្រៃរៀនសិលវិជាឆ្នាំរៀនវិជាអីចឹងណាហើយចេញមកក៏ប្រកែស័ក្តិសិទ្ធិតែមិនពិតប្រកបអាហ្នឹងមានជឿដោយរបៀបណាអ្នកខ្លះគឺថាគាត់មិនដាលរៀនសូត្រអីទេឥឡូវឧទាហរណ៍ថាបើខ្ញុំទៅអាចពុកម៉ែបងប្អូនយល់ដឹងថាគាត់នឹងមានការរៀនសូត្រខ្លះហើយបើសិនជានិយាយថាផ្លឹកទៅចេះវិជាគាត់អាចថាកុហកថាខ្ញុំកុហកអាចថាបានប៉ុន្តែពុកម៉ែបងប្អូនអ្នកខ្លះដែលខ្ញុំធ្លាប់ដឹងធ្លាប់ឮធ្លាប់ជួបប្រសពមានអ្នកខ្លះគឺថាមិនដាលរៀនសូត្រអីទេប៉ុន្តែផ្លឹកទៅស្រាប់តែចេះនៅវិជារបៀនប៉ែតវិជារបៀនដោះអំពើអំពន់អាគមគាថាអីជាដើមខ្លាំងប្រកែស័ក្តិសិទ្ធជួយសង្គ្រោះអ្នកភូមិអ្នកស្រុកបាននេះគឺជារឿងមួយដែលចម្លែកដែលចម្លែកហើយបើយើងថាពួកគាត់និយាយនឹងកុហកបោកប្រាស់បើកុហកបោកប្រាស់ឯណាបើលទ្ធផលមានបើលទ្ធផលមានគ្រាន់តែយើងមិនអាចគិតយល់ហើយនឹងគិតឃើញថាគាត់ទៅជួបយ៉ាងម៉េចសូម្បីតែគ្រួសាររបស់គាត់កូនរបស់គាត់ឬក៏ថាប្រពន្ធដែលអោបនឹងទ្រូងនោះថាប្តីគាត់ផ្លឹកទៅស្រាប់តែរៀនចេះវិជ្ជាអំពីប្រៃចេះអំពីតាអិសីតាបោះនេះនោះអញ្ចឹងទៅឬក៏ទៅភ្នំកលែនអីអញ្ចឹងទៅនេះគឺយើងនិយាយអំពីភាពចម្លែកបាទភាពចម្លែកចំណុចផ្សេងទៀតដែលនិយាយអំពីការជួបប្រសពពុកម៉ែបងប្អូនយើងលើកអំពីអតីតកាលហើយចាំខ្ញុំនឹងលើកទៅជាវិទ្យាសាស្ត្រវិញណាដើម្បីឲ្យយើងកើតទៅជាគតិនិងជាស្មារតីកុំឲ្យយើងគិតកន្លែងចំណុចខ្លះដែលគិតទៅវាអត់ប្រយោជន៍ហើយគិតទៅវានាំតែឈ្លោះហើយគិតទៅវានាំឲ្យតែយើងនឹងលងនៅក្នុងគំនិតដែលមិនជឿនឹងធ្វើឲ្យយើងគិតខុសទៅវិញណាយើងគិតថាมันអាចណាដែលយើងគិតថាมันអាចប៉ុន្តែធ្វើឲ្យគំនិតនឹងយើងនឹងខុសដោយប្រមាថរឿងអស្ចារ្យនៅក្នុងលោកនេះដែលប្រមាថចំពោះរឿងហេតុអស្ចារ្យនៅក្នុងលោកនេះឬក៏រឿងអភិនិហារឿងអច្ឆរិយៈពុកម៉ែបងប្អូនធ្លាប់ឮទេថាទឹកដីខ្មែរទឹកដីអច្ឆរិយៈគុណម្ចាស់ចន្ទមនីក៏ធ្លាប់បានសម្ដែងជារឿយៗហើយជាទូទៅពិតប្រាកដតាមការសិក្សាស្រាវជ្រាវវិញ្ញាណរបស់ខ្ញុំគឺបុព្វបរិយយើងគឺអច្ឆរិយៈមែនតើសូម្បីតែបើមិនមែនថាលោកគ្រូចេតថាខ្ញុំចេតថាបងប្អូនអាចថាមាត់ខ្ញុំចេតថាប៉ុន្តែយើងមានភ័ស្តុតាងអង្គវត្តវិទ្យាសាស្ត្ររីកចម្រើនដល់ប៉ុណ្្នឹងដល់ឡើងទៅឋានអាប៉ូឡូឯណាឋានប្រចាំឋានប្រអិនឋានគីណាក៏ដោយប៉ុន្តែឃើញសមត្ថភាពនៃការផលិតនៃការកសាងប្រសាទអង្គវត្តមួយគឺថាកំពូលអច្ឆរិយៈគ្រប់វិស័យហើយប្រកបទៅដោយនៅចំណេះវិជ្ជាដ៏មហិមាហើយនឹងមហិមាហើយអស្ចារ្យឃើញទេហើយយើងគិតអត់យល់ហងហើយយើងថាយ៉ាងម៉េចនឹងគឺជារឿងភាពអស្ចារ្យនៅក្នុងលោកនេះ
បាទអញ្ចឹងលើយើងលើកអំពីតអតីតកាលវិញយើងឃើញថាព្រះសម្មាសម្ពុទ្ធព្រះអង្គលើកអតីតនិទានយើងជឿទេយើងជឿថាព្រះអង្គលើកនឹងពិតទេហើយយើងទៅដល់ទេហើយព្រះពុទ្ធដែលកើតទៅតែ2500ឆ្នាំនេះនឹងហើយព្រះអង្គស្រាប់តែលើកអតីតជាតិណាតាំងអំពីរាប់កោដលានឆ្នាំក៏មានលើកអំពីរាប់ពាន់លានឆ្នាំក៏មានលើកអតីតជាតិមិនមែនលើកតែអតីតជាតិខ្លួនព្រះអង្គតែម្ដងឯងទេអតីតកាលអតីតជាតិអតីតជាតិរបស់ព្រះអង្គខ្លួនឯងទេតែលើកអតីតជាតិអតីតជាតិរបស់អង្គសាវកនិងបរិស័ទផ្សេងផ្សេងជាច្រើនមែនតើយើងគិតយល់ទេសមត្ថភាពយើងយើងគិតដឹងទេយើងគិតយល់ទេហើយយើងដល់ពេលយើងគិតមិនយល់យើងគិតមិនដឹងយើងគិតមិនដល់យើងថាព្រះអង្គកុហកឬក៏យ៉ាងម៉េចប៉ុន្តែហេតុអីក៏យើងអាចច្រាស់ថ្លាជាមួយនឹងព្រះអង្គកើតដោយសារគុណសម្បត្តិហើយនឹងគោលដៅទិសដៅរបស់ព្រះសម្មាសម្ពុទ្ធគឺអីគឺជួយប្រយោជន៍សត្វលោកជួយរំដោះទុក្ខសោករោគភ័យរបស់សត្វលោកឲ្យចេញចាកវដ្តដាក់អានេះយើងធ្វើការប្រៀបធៀបវាអត់សំខាន់ថាកន្លែងនៅព្រះអង្គសម្ដែងនឹងវាពិតមិនពិតយ៉ាងណាដែលយើងប្រាជ្ញាយើងគិតមិនដល់ទេតែយើងគិតថាអ្វីដែលព្រះអង្គលើកគឺដើម្បីអីដើម្បីជាឧទាហរណ៍ដើម្បីជាទៀនជាហេតុផលឲ្យយើងបានដឹងដើម្បីរឿងខ្លះយើងគិតថាអត់សមហេតុផលទេគាត់នឹងងាប់ហើយស្រាប់តែពេលដែលយើងស្ដាប់នូវទៀនទៅអូគាត់ស័កសមហើយឃើញទេដល់ពេលយើងមិនដឹងរឿងយើងថាអត់ស័កសមទេមិនសមទេមិនគួរទេមិនត្រូវទេឃើញទេអញ្ចឹងព្រះអង្គលើកអតីតជាតិនេះអញ្ចឹងសួរថាអ្វីដែលព្រះអង្គអាចដឹងចិត្តកំណើតអាចដឹងអតីតជាតិអាចដឹងអតីតកាលនោះជាអ្វីលោកយើងលោកតាពុកម៉ែបងសត្វតាវិស័យឈានអភិញាដែលយើងនិយាយថាអតីតតាំងសញ្ញានញានដែលដឹងអនាគតអតីតរាប់ពាន់លានចិត្តអត់ជាអណៃកបចិត្តมันមានរហូតទៅដល់ចិត្តជាទីបំផុតប៉ុន្តែมันចាំបាច់ដល់ព្រះអង្គសំដែងរហូតដល់ចិត្តជាទីបំផុតទេសំដែងត្រឹមតែអ្វីដែលអាចប្រៀបធៀបនឹងឲ្យយើងកើតបញ្ញាបានហើយអានេះគឺយើងនិយាយអំពីអតីតតាំងសញ្ញានឃើញទេហើយយើងនិយាយអំពីព្រះអង្គចាក់ស្ដែងក្នុងជីវិតព្រះអង្គនៅក្នុងបេសកកម្ម45ប្រវស្សាដែលព្រះអង្គបានត្រាស់ដឹងជាប្រពុតហើយនិមន្តប្រោះសត្វលោកនោះពុកម៉ែបងប្អូនបានឮប្រសងទេសនាទៅប្រពុតលោកទៅជួបព្រះអិនទៅទេសនាឋានព្រះអិនហើយទៅជួបថាជួបព្រះព្រំអីទាំងអញ្ចឹងទៅឬក៏សំដែងធម៌ដើម្បីប្រោសពកាព្រំអញ្ចឹងទៅនៅក្នុងពាហុងសហសមភិនិមមិតសាវថនតាំងអីហ្នឹងទោះថាព្រះអិនហ្នឹងអាយុតិចថាមិនតិចទេហើយព្រះព្រំហ្នឹងតិចណាស់ថាមិនតិចទេព្រះព្រំក៏អាយុវែងមែនតើណារហូតដល់ថាព្រះពុទ្ធតអង្គរបស់យើងហ្នឹងលោកស្លាប់កាត់ស្លាប់កាត់ស្លាប់កាត់រាប់ពាន់លើលានជាតិទៅហើយហ្នឹងប្រការព្រំហ្នឹងអត់តន់ស្លាប់ទេហើយប្រការព្រំហ្នឹងគាត់នៅចាំមើលឃើញថាព្រះព្រំមិនចេះស្លាប់ទេអកនិតកៈព្រំណាដែលជាព្រំមានរូបគេហៅថារូបភពណាពុកម៉ែបងមាន16មាន16ជាន់ឬ16ភពយើងប្រើពាក្យជាន់យើងច្រឡំថានៅលើគ្នាណាយើងច្រឡំថានៅលើគ្នាមិនយើងមិនគួរប្រើពាក្យជាន់យើងថាភពទៅពីព្រោះវានៅតន្ទឹមតំគ្នាអញ្ចឹងដូចយើងផែនដីខ្មែរផែនដីយួនផែនដីថៃផែនដីភូមាអញ្ចឹងភពផែនដីប្រទេសហ្នឹង
វាមិនមែននៅខ្មែរជន់ជន់ប្រទេសជន់ខ្មែរជន់ថៃជន់វៀតណាមជន់អីទេយើងហៅជន់ពិបាកស្ដាប់ហ៎អញ្ចឹងយើងកុំប្រើពាក្យជន់អីយើងប្រើពាក្យភពវិញអញ្ចឹងភពនឹងមិនមែននៅត្រួតត្រួតលើគ្នាមួយជន់ពីរជន់បីជន់ទេនឹងតាមការស្រាវជ្រាវរបស់ខ្ញុំអញ្ចឹងលក្ខណៈដែលប្រពុតលោកទៅជួបណាប្រពុតដែលលោកទៅជួបព្រះព្រំជួបព្រះអិននោះយើងគិតយល់ទេយើងគិតឃើញទេយើងគិតបានទេហើយយើងធ្វើបានអត់យើងធ្វើដូចព្រះអង្គទៅជួបព្រះអិនជួបព្រះព្រំបានទេថាបានទេហើយហេតុអីយើងជឿព្រះអង្គឬក៏យើងថាព្រះអង្គកុហកព្រះអង្គភូតភរឬក៏មិនប៉ុន្តែកុំភ្លេចអាចថាសាសនិកមូស្លីមអាចថាសាសនិករបស់យេស៊ូវគ្រីស្ទគាត់អាចនឹងមិនជឿនៅអ្វីដែលជាមេរៀននៅក្នុងព្រះត្រៃបិដកដែលយើងរៀនណាហើយពេលដែលពួកគេមិនជឿយើងគិតថាម៉េចយើងគិតថាគេល្ងង់ហើយស្ថិតដែលយើងជឿយើងជឿពពុទ្ធហើយតែយើងអត់មានអ្វីជាការរកឃើញដើម្បីបង្ហាញការពិតឲ្យគេដែរហ្នឹងឃើញទេប៉ុន្តែហេតុអីក៏យើងនៅតែជឿពពុទ្ធពីព្រោះយើងឃើញអំពីគោលដៅរបស់ព្រះសម្មាសម្ពុទ្ធគឺរំដោះសត្វឲ្យរួចចាកទុក្ខជួយជាប្រយោជន៍ដល់សត្វលោកជួយទាំងបច្ចុប្បន្នប្រយោជន៍អនាគតប្រយោជន៍ជួយទាំងលោកនេះនិងលោកខាងមុខណាដល់ពេលយើងមើលឃើញគោលដៅអំពីទឹកចិត្តរបស់ព្រះអង្គដែលមានចិត្តខ្នះខ្នែងចង់ជួយប្រោសសត្វលោកនេះអត់មានឃើញស្មារតីមួយក្នុងការបំផ្លាញយើងណាអត់មានឃើញស្មារតីណាមួយបំផ្លាញមនុស្សផងនោះអញ្ចឹងចង់មិនចង់ជឿគោរពតែម្ដងវាអត់សំខាន់ថាកន្លែងដែលព្រះអង្គនិយាយថាព្រះអង្គទៅជួបព្រះព្រំជួបព្រះអិនជួបព្រះអាទិទេពនេះនោះវាអត់សំខាន់កន្លែងហ្នឹងវាព្រោះយើងគិតអត់យល់ផងហើយប្រពុតសម្ដែងយ៉ាងណាក៏ព្រះអង្គសម្ដែងយ៉ាងម៉េចក៏យើងថាបានអានេះសម្រាប់យើងប៉ុន្តែបើសម្រាប់ពុកម៉ែបងប្អូនដែលគាត់មូស្លីមឬក៏គាត់សាសនិកព្រះយេស៊ូវគ្រីស្ទអីជាដើមគាត់ពិបាកជឿណាពីស្ដាប់មើលទៅវាមិនអត់មានហេតុផលហើយគាត់មិនច្រាស់ថ្លាស្រេចផងហើយគាត់មិនទទួលបានប្រយោជន៍នៃលទ្ធិឬក៏ចំណេះនឹងផងតែចំណែកយើងបានទទួលនៅប្រយោជន៍អំពីអ្វីដែលយើងដឹងអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គគឺជាមនុស្សដ៏ល្អជាមនុស្សកំពូលល្អតែម្ដងមិនចេះតេះដៀលមិនចេះខឹងក្រោធមិនចេះតបតដោយត្រកោះបោះបោកអសរោះវាចាឬក៏និយាយលោកលើយឬក៏ចរិតរឹកពីមិនថ្លៃធ្នោឬក៏ស្អីតែយើងឃើញថាព្រះអង្គមានអកប្បកិរិយាថ្លៃធ្នោចរិយាមយាទល្អចរិយា15ណាពុកម៉ែបងប្អូនប្រកបដោយសិលប្រកបដោយការសង្រួមប្រកបដោយការភ្ញាក់សតិស្មារតីអញ្ចឹងដែលយើងឃើញអរិយាប័ត្ររបស់ព្រះសម្មាសម្ពុទ្ធកន្លែងនឹងទេតាតែកន្លែងដែលយើងគិតមិនយល់យើងថាព្រះអង្គកុហកហើយយើងមិនចាស់ថ្លាឬក៏យ៉ាងម៉េចអានឹងត្រូវហើយដែលអាចធ្វើឲ្យពុទ្ធបរិស័ទពិភពលោកមានអ្នកខ្លះគេមិនចាស់ថ្លាមិនចូលចិត្តក៏ដូចតែគ្នាទេយើងមិនចាំបាច់ទៅខឹងក្រោតទេដោយសារតែគេមើលមិនឃើញទិសដៅនឹងគោលដៅប្រយោជន៍ដែលព្រះពុទ្ធផ្ដល់ឲ្យគេប៉ុន្តែយើងចាស់ថ្លាយើងត្រេកអរយើងគោរពបូជាចំពោះព្រះពុទ្ធដោយសារយើងឃើញថាមានប្រយោជន៍សម្រាប់យើងគ្រួសារយើងនិងសង្គមជាតិយើងអានេះគឺជារឿងពិតប៉ុន្តែសួរវិស័យហ្នឹងគេវិស័យអីនេះខ្ញុំប្រៀបធៀបថាជាវិស័យឈានអភិញ្ញារិទ្ធរបស់អ្នកមានរិទ្ធបាទចំណុចមួយទៀតពុកម៉ែបងប្អូនដែលគិតទេថា
ដូចជាព្រះអង្គព្យាករទៅក្នុងអនាគតជាតិមានព្រះអង្គព្យាករពីកាលពី2500ជាងឆ្នាំមុននោះព្យាករមកដល់សម័យយើងទៅមុខទៀតនោះថាមនុស្សយ៉ាងនេះយ៉ាងនោះជាហូហែខ្ញុំសូមមិនតន់បកស្រាយបាទអញ្ចឹងអាហ្នឹងទាំងអស់ហ្នឹងគេហៅអីគេហៅអនាគតសញ្ញាឥឡូវយើងងាកមើលនៅក្នុងសង្គមយើងវិញពុកម៉ែបងប្អូនខ្ញុំជឿថាអ្នកខ្លះគាត់មានញាណម្យ៉ាងដែលគាត់ពិបាករៀបរាប់ប្រាប់គេណាឧបមាថាមានរឿងអ្វីកើតឡើងអញ្ចឹងគឺគាត់ឃើញមុនឬគាត់ដឹងមុនតែមិនគាត់មិនអាចរៀបរាប់ថាការឃើញនឹងជាស្អីមកពីស្អីវាទៅជាស្អីបានជាគាត់ឃើញគាត់យល់អញ្ចឹងហើយប្រសិនបើគាត់យកអ្វីដែលគាត់ឃើញថាអូវានឹងមានរឿងវានឹងជួបអន្តរាយជាងចុះប្រាប់យើងប្រសិនបើរឿងនោះវាមិនតន់ដល់យើងច្បាស់ជាមិនជឿប៉ុន្តែរឿងនឹងពេលណារឿងនឹងមកដល់ក៏យើងជឿគាត់ទៅប៉ុនសួរថាយើងយល់ទេយើងគិតឃើញទេយើងចេះទេថាយើងមិនចេះទេយើងគិតមិនឃើញទេប៉ុន្តែហេតុអ្វីដែលយើងគោរពគាត់ឲ្យតម្លៃគាត់ដែលប្រាប់ហេតុការណ៍អន្តរាយមុនដល់យើងនោះគឺថាដោយសារស្មារតីគោលបំណងរបស់គាត់ចង់ជួយយើងឲ្យរួចចាកនៅភ័យរោគទាំងអស់នោះឃើញទេមួយទៀតខ្ញុំនេះខ្ញុំទៅលើកជ្រុងមូលហេតុដែលថាព្រះអង្គម្ចាស់ចន្ទមនីជួបជាមួយលោកតាសួងជួបយ៉ាងម៉េចតែពុកម៉ែបងប្អូនគិតខ្លួនឯងខ្ញុំនឹងលើកតម្រុយទាំងអស់ហើយខ្ញុំមិនអាចកាត់ទេពុកម៉ែបងប្អូនអាចកាត់ដោយខ្លួនឯងមួយវិញទៀតវិជាហោរាវិជាហោរានេះគេអាចដឹងអំពីអតីតកាលខ្លះបានគេអាចដឹងអនាគតជាតិបានបាទដឹងអនាគតជាតិបានទៀតគេដឹងថាអ្នកនេះនឹងក្លាយទៅជាសិទ្ធិអ្នកនេះនឹងក្លាយទៅជាអ្នកប្រាជ្ញអ្នកនេះក្លាយទៅជាមហាចោរដោយតួយ៉ាងព្រាហ្មណ៍ទាំង8អ្នកដែលទស្សន៍ទីព្រះសម្មាសម្ពុទ្ធមាន7អ្នកដែលទាយថាព្រះអង្គនឹងក្លាយជាស្ដេចចក្របើនៅគ្រប់គ្រងនគរតែបើទៅចេញទៅបួសនឹងបានត្រាស់ជាព្រះពុទ្ធតែព្រាហ្មណ៍កោដញ្ញៈគាត់បានព្យាករថាព្រះអង្គនឹងត្រាស់ដឹងជាព្រះពុទ្ធនោះគឺជាអ្វីគឺជាវិជ្ជាហោរាគឺវិជ្ជាហោរាបាទចំណុចទី2ដូចជាខោសកសិទ្ធិអើសំទោសលើកអំពីព្រះអង្គលីមៀមុនចុះពេលកំណើតអង្គលីមៀកើតមកឪពុកដែលជាបារោហិតឪពុកអង្គលីមៀគឺបារោហិតនៅក្នុងរាជវាំងចេញនៅក្នុងរាជវាំងហ្នឹងគឺថាក្រសាលនៅពេលរាត្រីគឺស្រាប់តែឃើញមានផ្កាយដុះកន្ទុយមកផ្កាយដុះកន្ទុយហើយវានៅចំទឹះដែលប្រពន្ធខ្លួនឯងផ្ទះខ្លួនឯងនៅហើយប្រពន្ធខ្លួនឯងហ្នឹងក៏ត្រូវមានបត់ចិត្តប្រសូតហើយសារតផ្កាយដុះកន្ទុយនឹងមកគឺថាបុតនឹងក៏ប្រសូតនៅក្នុងកំឡុងពេលនោះហើយអ្នកបំរើក៏មកប្រាប់ថាលោកម្ចាស់អ្នកស្រីប្រសូតបុតហើយបានកូនប្រុសបារោហិតនឹងក៏គុណគូខ្វាច់មកអូកូនអញនឹងខ្លាចទៅជាមហាចោរឃើញហើយរឿងពិតប្រាកដរឿងនៅក្នុងពុទ្ធសាសនាឲ្យថាកុហកយ៉ាងម៉េចលោកយាយតានេះអស់លោកតែថាមិនជឿរឿងផ្សេងអានេះខ្ញុំសូមលើករឿងពុទ្ធសាសនានឹងមកលើកដើម្បីបកស្រាយនិងបង្ហាញនៅការពិតអញ្ចឹងអង្គលីមៀខ្លាចជាមហាចោរពិតមែនហើយប្រព្រឹត្តអាក្រក់មែនតែនគឺសម្លាប់មនុស្សខុសខៅណាស់សម្លាប់មនុស្សរាប់ភ្លេចមិនមែនកំរងដៃ1000ដោយដែលយើងគិតទេណាដំបូងហ្នឹងគឺសម្លាប់មកគឺថាកាប់យូរទៅអាភិបខុសខៅនឹងភ្លេចអត់ដឹងថាខ្លួនឯងកាប់បានប្រមាណទេលក្ខខណ្ឌគ្រូថា1000ដល់ពេលខ្លួនឯងកាប់យូរវាភ្លេចអញ្ចឹងទៅក៏ចាប់ផ្ដើមកាប់ហើយដាក់កប៉ៅឲ្យមូលជាកេះដល់ដេញទៅដាក់កប៉ៅហើយនឹងមូលជាកេះនឹងវាចិត្តតែកពប់វាចិត្តតែរត់រុះរាយអញ្ចឹងវាអត់ដឹងថាប្រមាណទៀតអត់ចេះគ្រប់
ដល់លើក្រោយនេះលើកទី3ហ្នឹងក៏ដោតក្រងជាកំរងមាលាជាផ្កាឲ្យពាក់ពាក់យកម្រាមដៃមនុស្សហ្នឹងពាក់ជាមួយនឹងធ្វើជាកំរងនេះនៅសល់មួយគឺតាមសម្រាប់ម្ដាយប៉ុន្តែសម្រាប់ម្បានក៏ដេញតាមសម្រាប់ប្រពន្ធវិញអញ្ចឹងឃើញទេប៉ុន្តែក្រោយមកព្រះអង្គលីមានបានបួសជាភិក្ខុនៅក្នុងព្រះពុទ្ធសាសនាអញ្ចឹងទោះកំហុសព្រះអង្គដែលយើងគិតថាទោះសាហាវប៉ុណ្ណឹងហេតុអ្វីក៏បបរិស័ទក៏នៅតែយល់ដឹងហើយនៅតែគោរពបូជាកើតដោយមិនគិតថាអាក្រក់នោះគឺដោយសារតែគោលឃើញគោលដៅនៃការលះបង់ពិតប្រាកដយ៉ាងណាមិញយើងអាចសរុបមកឃើញចំពោះគុណម្ចាស់ចន្មនីនៅណាថាកុហកឬមិនកុហកអាហ្នឹងអាស្រ័យស្រ័យតាមចិត្តទៅចុះតែមើលគោលដៅរួមបាទចំណុចមួយទៀតយើងមើលឃើញវិជាហោរាហ្នឹងគេព្យាករលើអីដូចជាព្យាករទៅលើខោសកសិទ្ធិខ្ញុំសូមលើករឿងខោសកសិទ្ធិដើម្បីបានជាគតិនេះមិនមែនជាធម៌ទេសនាអីទេតែខ្ញុំលើកជាការប្រៀបធៀបនិងបង្ហាញឲ្យពុកម៉ែបងប្អូនបានជ្រួតជ្រាបនិងចូលចិត្តខោសកសិទ្ធិកាលដែលនៅជាមួយនឹងប្រពន្ធហ្នឹងគឺនៅក្នុងស្រុកដែលវាមានទុរភិក្ខហើយកើតអសន្នរោគអញ្ចឹងអ្នកភូមិអ្នកស្រុកបានមិនរត់ទេច្បាស់នឹងឆ្លងអសន្នរោគគ្រប់គ្នាបាទហើយប្រព័ន្ធជាមួយនឹងអសន្នរោគនិងទុរភិក្ខចាំខ្ញុំនឹងធ្វើវីដេអូមួយទៀតដើម្បីឲ្យពុកម៉ែបានដឹងថាវាកើតឡើងដោយសារអីបាទអញ្ចឹងនាំគ្នាចលាហើយគ្រួសារប្តីប្រពន្ធពីរនាក់ដែលចេញពីភូមិទុរភិក្ខអសន្នរោគហ្នឹងគឺថាគាត់មានកូនខ្ចីហើយត្រូវធ្វើផ្លូវអតិកន្តាផ្លូវឆ្ងាយកន្លងឆ្ងាយមែនតែនហើយវារាំងរីងស្ងួតទៀតដើម្បីធ្វើដំណើរទៅដែនដីមួយទៀតអញ្ចឹងវាហត់នឹងកូនបដូរគ្នា3ដល់បដូរគ្នា3ទៅដល់វេនប្តីហ្នឹងគឺថាប្តីហ្នឹងគាត់ធុញទ្រាន់គាត់អស់កម្លាំងថាបើនឹងយកកូនទៅគឺនឹងស្លាប់ទាំង3នាក់អញ្ចឹងទៅសុខចិត្តលះមួយទៅកូនអាចរកបានទៀតអញ្ចឹងក៏ដាក់កូនចោលហើយក៏ដើរទៅនាងប្រពន្ធក៏ដើរមុខអញ្ចឹងណាដល់ពេលនាងប្រពន្ធសម្រាកទៅប្តីសម្រាកដែរអត់ឃើញកូននាងនោះក៏យំសោកបោកខ្លួនល្អូរទាំចេញចុះទៅក៏ធ្វើដំណើរក៏ប្តីនឹងឃើញថាងាប់ទាំងអស់គ្នាទៅយកកូនវិញប៉ុន្តែពេលដែលត្រឡប់ទៅយកកូនវិញគឺថាកូនស្លាប់បាត់ហើយអញ្ចឹងពេលដែលអ្នកទាំងពីរធ្វើបុណ្យសពអីកូនកប់អីហើយធ្វើដំណើររហូតទៅដល់នគរគិស្រុបួលហើយក៏ជួបនឹងសទ្ធិគេធ្វើទៀនក៏បានញ៉ាំអាហារជាមួយនឹងដែលតាមទំហឹងនៃការស្រេចឃ្លាននឹងទៅគាត់បានញ៉ាំឡើងហល់មែនទែនហើយក្នុងពេលដែលហល់ហ្នឹងគឺគាត់ឃើញឆ្កែសទ្ធិហ្នឹងដែលកំពុងតែមានពោះធំចិត្តកើតកូនហ្នឹងគឺឃើញសទ្ធិគេបំពន់ដោយអាហារឆ្ងាញ់សាច់គោអីអីណាហូហែបាយសង់ខ្ឆាយហ្នឹងទៅក៏នឹកចោះចម្ពាក់អូយឆ្កែអ្នកមានសំណាងអូយសំណាងនឹកឃើញអ្នកឆ្កែអ្នកមានឆ្កែសទ្ធិអស់ចាណាអាចិតវល់ប៉ុណ្ណឹងអាបាយកំពុងតែតឹងពោះផងស្លាប់ដាច់ខ្យល់ក្នុងពេលហ្នឹងកើតជាកូនឆ្កែហ្នឹងបណ្ដោយចាំពេលដែលឆ្កែកើតកូនហ្នឹងទុកម៉ែបងប្អូននេះយើងនិយាយអំពីរឿងអញ្ចឹងហើយពេលដែលខោសកសទ្ធិហ្នឹងគាត់កើតមកជាឆ្កែគឺគាត់ចាំជាតិភ្លាមគាត់នៅចេះដឹងអញ្ចឹងពេលដែលសទ្ធិហ្នឹងគាត់គោរពចាស់ថ្លៃជាមួយចំពោះព្រះភិក្ខុសង្ឃជាមួយព្រះបច្ចេកពុទ្ធប៉ុន្តែសទ្ធិហ្នឹងគាត់ប្របាកនិមន្តប្រាប់ចៃកពុទ្ធមកអញ្ចឹងក៏ឲ្យឆ្កែហ្នឹងប្រកបឲ្យឆ្កែហ្នឹងចេះនិមន្តលោកហើយប្រាប់ជាមួយនឹងប្រាប់ចៃកពុទ្ធថាបើឃើញឆ្កែហ្នឹងនិមន្តទៅនិមន្តមកអញ្ចឹងពេលដែលព្រះបច្ចេកពុទ្ធលោកធ្វើជា
ស័កចិត្តឆ្កែធ្វើដើរខុសផ្លូវឆ្កែហ្នឹងគាត់ចេះទាញគាត់ចេះហៅគាត់ចេះព្រុសអញ្ចឹងទៅព្រះចេកពុទ្ធដើរត្រង់អញ្ចឹងលើក2លើក3លើក4លើកដល់លើកចុងក្រោយព្រះចេកពុទ្ធលោកធ្វើជាខុសហើយលោកខុសឆ្កែហ្នឹងមានសេចក្តីជ្រះថ្លាចំពោះព្រះចេកពុទ្ធព្រុសខ្លាំងមែនទែនរហូតដល់ស្លាប់ពីកំណត់ឆ្កែហ្នឹងកើតទៅជាទេវបុត្រដោយសារអំណាចនៃសេចក្តីជ្រះថ្លាចំពោះព្រះអរហន្តដែលជាអ្នកមានសិលមានគុណធម៌អញ្ចឹងកោសកៈហ្នឹងគាត់កើតទៅជាទេវតាគាត់មានឈ្មោះថាកោសកៈទេវបុត្រដែលមានសំឡេងលឺណាកោសកៈពួកបងប្អូនសំឡេងលឺណាខ្សឹបគាត់ហ្នឹងគឺថារាប់រយគីឡូហើយតម្រុំគាត់និយាយដូចយើងហ្នឹងគឺថាមិនដល់ប្រមាណ1000គីឡូទេហើយនៅក្នុងគម្ពីរដែលនិយាយទៅណានៅក្នុងគម្ពីរពុទ្ធសាសនាទៅណាហើយបើយើងថាយីកុហកកុហកតាមគម្ពីរទៅតាមពុទ្ធសាសនាដែរទៅណាប៉ុន្តែខ្ញុំជឿថាមិនកុហកទេពីព្រោះរឿងវិស័យដែលផុតវិស័យដែលយើងគិតយល់និងគិតដឹងបើកាលណាយើងគិតមិនយល់យើងបដិសេធថាវាមិនត្រូវវាខុសអានោះគឺយើងកំណត់យើងនឹងគឺមិនទាន់ជាកំណត់អ្នកសិក្សាអ្នកមានបញ្ញារៀនសូត្រល្អទេឬក៏ថាអ្នកដែលមានចិត្តចង្អៀតបាទចង្អៀតអញ្ចឹងពេលដែលខុសកៈនឹងគាត់ស្លាប់ពីទេវតាមកកើតកំណើតជាមួយនឹងស្រីផ្កាមាសស្រីផ្កាមាសនឹងគាត់មនុស្សស្រីផ្កាមាសគាត់ចូលចិត្តតែស្រឡាញ់កូនស្រីឯងដើម្បីថាបានកូនស្រីមកគឺថាលក់ដូររ៉ូស៊ីអីជាសោភិនីអីតទៅទៀតចឹងទៅប៉ុន្តែចំណែកឯកូនប្រុសគឺថាពួកគេមិនចូលចិត្តទេសម្រាប់ស្រីផ្កាមាសស្រីផ្កាមាសគាត់យកខោសកៈកុមារតូចហ្នឹងក៏ចោលទៅក្នុងធុងសារ៉ាមឬកន្លែងកណូសារ៉ាមចឹងទៅថ្ងៃហ្នឹងកប់ជួនជាមួយនឹងសិទ្ធិលេខ1នៅក្នុងស្រុកធ្វើដំណើរទៅក៏ឃើញកូនង៉ែតហ្នឹងក៏រើសឃើញតែកូនប្រុសក៏ដាក់ឈ្មោះខោសកៈទៅពេលដែលធ្វើដំណើរអានេះខ្ញុំរៀបរាប់នេះគឺចង់បង្ហាញពីវិជាហោរាហ្នឹងថាតើវាត្រូវប៉ុណ្ណាតើវាត្រូវវាអស្ចារ្យប៉ុណ្ណាហេតុអីវិជាហោរាហ្នឹងក៏ដឹងអនាគតម្លេះអញ្ចឹងខោសកៈសិទ្ធិហ្នឹងខោសកៈកុមារហ្នឹងត្រូវបានមហាសិទ្ធិរើសបានហើយហើយទៅដល់រាជវាំងរាជធានីហ្នឹងក៏ជួបមួយជាមួយបារោហិតបារោហិតគុនគូលេខថាថ្ងៃនេះបើមានក្មេងណាកើតនៅក្នុងវេលាប៉ុណ្ណេះក្មេងនោះនឹងក្លាយទៅជាមហាសិទ្ធិលេខ1នៅក្នុងនគរណែមហាសិទ្ធិលេខ1នៅក្នុងនគរសិទ្ធិនឹកឃើញហីកូនអញដូចចិត្តកើតដែរអញសាកទៅសួរឲ្យគេទៅសួរមើលប្រពន្ធអញកើតកូននៅអាថ្មហ្នឹងប្រពន្ធហ្នឹងគឺថាពោះធំគ្រប់ថ្ងៃគ្រប់ខែដែរហើយចឹងសួរនឹកឃើញថាបើសិនជាអញបានកូនស្រីអញនឹងលើកឲ្យខោសកៈកុមារនេះដែលរើសពីធុងសារ៉ាមនេះប៉ុន្តែបើសិនជាកូនអញកូនប្រុសអញនឹងសម្លាប់ខោសកៈកុមារដែលរើសពីធុងសារ៉ាមនឹងចោលព្រោះខ្លាចណាគឺព្រោះគេជឿណាអាវិជ្ជាហោរាវាសម័យបុរាណហ្នឹងខ្លាំងណាស់ហើយខ្ញុំមិនទាន់ចេះដល់ប៉ុណ្្នឹងទេកំពុងតែស្រាវជ្រាវរកដែរតើវាមានវិជ្ជាព្យាករអីទៅប្រកែបម្លេះអាចណាពុកម៉ែបងប្អូនអាចព្យាករដឹងថាអនាគតទៅកូននេះកើតសិទ្ធិកូននេះកើតទៅជាកហបតីកូននេះកើតទៅជានាយករដ្ឋមន្ត្រីកូននេះនឹងខ្លាចទៅជាអ្នកប្រាជ្ញអីជាដើមគឺដឹងខ្លាចជាតារាចម្រៀងកំពូលខ្លាចទៅជាតារាចម្រៀងពិភពលោកឬក៏កីឡាប្រដាល់ពិភពលោកអីចឹងទៅគេអាចដឹងវិជ្ជាទាំងអស់ហ្នឹងហើយខ្ញុំក៏ប៉ុន្តែប្រមូលចងក្រងទិន្នន័យរឿងពាក់ព័ន្ធជាមួយនឹងវិជ្ជាហោរានោះដែរបាទអញ្ចឹងពេលដែលតំណឹងដឹងថាកូនខ្លួនឯងកូនប្រុសសិទ្ធិរកលេសសម្រាប់ខោសកៈកុមារដែលរើសពីធុងសំរាមហ្នឹងយកទៅឲ្យខ្ញុំបំរើទាសីហ្នឹងយកទៅដាក់នឹងមុខក្រោលគោពេលដែលកងវៀលគាត់បើកក្រោលហ្នឹងមកឲ្យគោហ្នឹងវាជន់ឲ្យជន់ខោសកៈហ្នឹង
ញ៉ឹងស្រាប់តែបើកមកថ្ងៃហ្នឹងវាគាត់ជួនអាមេកូគេហៅថាកូសុភ័ក្រឬក៏មេកូហ្នឹងវានៅរាំងនៅពីមុខពីមុខខ្លងទ្វារនោះវាវាដើមមកវាក្រងនៅពីលើកូនក្មេងហ្នឹងហើយវាអត់ទៅមុខឯងហើយសេះកូផ្សេងផ្សេងហ្នឹងនាំនេះបោលកិច្ចវៀងចេញអស់ទៅហើយបានមេកូហ្នឹងវាវាធ្វើដំណើរទៅដែរហើយស្រាប់តែកង្វៀលគេឃើញអញ្ចឹងអីក្មេងណាមកនៅមុខក្រោលកូននេះក៏រើសយកតែអញ្ចឹងនាងទាសីហ្នឹងក៏ទៅខ្សឹបប្រាប់សិទ្ធិថាអូយស្លាប់អត់បានទេលោកម្ចាស់អើយលោកម្ចាស់នោះក៏ឲ្យ1000កហបណៈទៅលួសយកកូនងាហ្នឹងមកអំពីកង្វៀលនោះបាទយកលើកទី1ហ្នឹងសម្លាប់មិនបាននឹកឃើញរោបាយកូនហ្នឹងធំត្រឹសបន្តិចទៀតអញ្ចឹងក៏ឲ្យយកទៅចោលដាក់នៅផ្លូវដែលឈ្មោះរទេះគេបណា500រទេះឈ្មោះរទេះនៅសម័យនៅប្រទេសឥណ្ឌានៅសម័យបុរាណហ្នឹងគេចូលចិត្តឈ្មោះគេធ្វើដំណើរឈ្មោះឆ្ងាយយើងដូចយើងមើលពុកម៉ែប្រពន្ធមើលឃើញអ្នកកំពុងឆ្នាំងនេះគេជួញចានឆ្នាំងជួញអីហ្នឹងគឺថាពីសម័យមុនដឹករទេះគោតែឥឡូវដឹកគោយន្តបាទទំនើបជាងមុនបាទអញ្ចឹងគោហ្នឹងវាអត់បោវាអត់បោទៅមុខវាអត់បោលទៅមុខវាអត់អូសទៅមុខពួកអ្នកឈ្មោះហ្នឹងក៏វាយមិនក៏មិនទៅវាយមិនក៏ចោះទៅមើលទៅឃើញថាអូមានកូនង៉ែតមានកូនង៉ែតនឹងមុខផ្លូវក៏រើសយកទៅចិញ្ចឹមនាងទាសេនទៅខ្សឹបជាមួយនឹងខោសកៈសំទុះខ្សឹបជាមួយនឹងសិទ្ធិហ្នឹងក៏ឲ្យលុយ1000ទៅលួសយកកូនង៉ែតនឹងមកវិញអស់ពីនឹងហើយលើកទី3ហ្នឹងឲ្យនាងទាសីយកកូនង៉ែតហ្នឹងទៅបោះចោលនៅក្នុងជ្រោះបោះចោលពីលើភ្នំជ្រោះពុកម៉ែបងប្អូនហើយហេតុតែព្យាករថាមហាសិទ្ធិអត់ងាប់មើលពុកម៉ែបងប្អូនហើយទៅចោលហ្នឹងគឺថាបោះទៅវាទេលាក់ទៅនឹងចុងអាស័យទៅនឹងចុងរស័យហើយកងវៀលប៉ប៉ែនោះគាត់លឺក្មេងយំអញ្ចឹងទៅស្មានតែខ្មោចលងរោមើលចោះរោមើលឡើងឃើញនៅលើចុងរស័យភ័យដំបងមិនចង់ហ៊ានឡើងយកផងប៉ុន្តែនៅឃើញឡើងទៅយកហើយនាងទាសីនោះចាំលបមើលថាប្អូនងាប់ទៅប្រាប់លោកម្ចាស់ឲ្យ1000ទៅលួសវិញទៀតមិនស្លាប់សោះរហូតបដ ாய் ឲ្យក្មេងនឹងបានដល់7ឆ្នាំ6 7ឆ្នាំអញ្ចឹងទៅហើយសេដ្ឋីនឹងគឺថាមិនឲ្យខោសកៈរៀនសូត្រទេព្រោះខ្លាចចេះខ្លាចដឹងខ្លាចបកែទៅនឹងខ្លាចជាមហាសេដ្ឋីជំនួសរបស់ខ្លួនខ្លាចតបសម្បត្តិធ្លាក់របស់ខ្លួនក៏បង្កប់ឲ្យខោសកៈកុមារដែលធំហើយនោះបាន6 7ឆ្នាំហើយនឹងទៅយកសបុតមកសលឹកទៅឲ្យមិត្តភ័ក្តិនៅចុងភូមិហើយសបុតនឹងសួរថាយ៉ាងម៉េចថាពេលទៅដល់មិត្តភ័ក្តិដែលជាស្មូនឆ្នាំនៅចុងភូមិនឹងបើថាឃើញក្មេងនេះហើយសម្លាប់ទៅវាជាកូនរបស់យើងវាជាកូនកាលកិណីវាជាកូនយ៉ាងไรជាកូនឧត្តបាទកដាស់ហ្នឹងកដាស់លិខិតហ្នឹងហើយខុសកៈមិនដឹងទេមិនដឹងថាគេប្រើឲ្យងាប់អីទេអត់ទេបាទពេលដែលធ្វើដំណើរទៅស្រាប់តែជួបអាប្អូនដែលជាកូនសិទ្ធិបកើតនោះអាប្អូនគេចាញ់គេសម័យនោះវាមានឃ្លីដែរហ្នឹងបើថាខុសតាមគេទៅណាវាមានឃ្លីមានអីគេលេងបាញ់ឃ្លីលេងអាលបាញ់លបាំកូនក្មេងដែលយើងក្មេងសម័យនេះគឺយើងមានតែលេងឃ្លីលេងផ្ទាត់កៅស៊ូកងលេងបោករូបអីជាដើមអញ្ចឹងទៅណាអញ្ចឹងអាប្អូនគេចាញ់អស់ច្រើនគេប្រាប់ថាបងឯងជួយសងគេស្រង់ដើមជួយស្រង់ដើមបងថាទេលោកឪពុកគាត់ប្រើបងទៅចុងភូមិអាប្អូនឯងនេះទៅអាប្អូនថាទៅអត់អីចាំខ្ញុំធានាបងឯងលេងស្រង់ដើមបងឯងបកែបាញ់ឃ្លី
អញ្ចឹងពេលដែលអាប្អូននឹងទៅស្រាប់តែទៅទៅដល់ស្មូនឆ្នាំងស្មូនឆ្នាំងបើកហានហើយចាប់បោះចូលក្នុងឡផ្លុកបដោយទៅស្លាប់ហើយស្រាប់តែថ្ងៃត្រង់ខុសកៈទៅដល់ផ្ទះវិញហើយសិទ្ធិសួរថាយកសម្បត្តិឲ្យគេខាងអាប្អូនយកទៅឲ្យសិទ្ធិទៅធ្លាក់ថ្លាមក្ដុកអត់ដឹងថាធ្វើម៉េចទេតល់ប្រាជ្ញាខ្លួនឯងថាតល់តម្រេះជីកកឯងមានដឹងថាគង់ខ្លួនឯងស្លាប់យំសោកលួចយំសោកម្នាក់ឯងវាហួសចិត្តហើយកូនខ្លួនឯងវាកូនសាច់បង្កើតឈាមបង្កើតនោះវាត្រូវស្នងតំណែងសិទ្ធិហ្នឹងឥឡូវវាសល់ខោសកៈបាទអញ្ចឹងខោសកៈហ្នឹងដល់អំណាចដែលធ្លាប់ធ្វើពីកាលពីជាតិកាលពីទុរភិក្ខនោះដែលចោលកូនបន្តិចប៉ុន្តែគ្មានចេតនាសម្លាប់ណាគឺថារងទុកទោសដោយត្រូវគេបំបោះបង់ត្រូវគេចង់សម្លាប់ចោលឡើងប្រជាជាមួយសិទ្ធិនឹង5ដងជាមួយម្ដាយបង្កើតខ្លួនឯងដូចស្រីផ្កាមាសនឹងម្ដង6ដងបាទហើយជាតិកំណើតជាច្រើនទៀតដែលគេបោះបង់ចោលប៉ុន្តែយើងលើកតែពីជាតិជាខោសកៈនឹងអញ្ចឹងដល់ពេលកំឡោះពេញរូបពេញរាងខោសកៈសិទ្ធិអត់ខោសកៈកុមារនឹងអត់ចេះអីទេអត់បានរៀនសូត្រទេថ្ងៃមួយនឹងគឺថាមហាសិទ្ធិនឹងគឺគាត់ទៅសេលិខិតឲ្យយកជូនទៅមិត្តភ័ក្តិមហាសិទ្ធិដូចគ្នានៅតាមភូមិនៅតាមស្រុកអញ្ចឹងណាហើយលិខិតហ្នឹងគឺថាឲ្យសម្លាប់ប្រមូលទ្រព្យសម្បត្តិហើយសម្លាប់ខោសកៈហ្នឹងទៅខោសកៈដឹងទេទៅដល់ស្ទះស្ត្រីមួយហ្នឹងមានកូនកំមុំហើយកូនកំមុំហ្នឹងអតីតជាតិធ្លាប់ជាគូភរិយាជាមួយនឹងគ្នាទៅទៀតឃើញចាប់ដើមមានរស័យហ្មងរៀបចំបាយទឹកនំចំណីត្រីសាច់ហើយខោសកៈញ៉ាំឆ្អែតហើយក៏ដេកលក់សុំកន្លែងដេកគេរៀបចំឲ្យកន្លែងដេកទៅដឹងថាខោសកៈនឹងកូនសិទ្ធិដែរវាមិនដឹងរឿងផ្ទៃក្នុងថាគេស្អប់ខោសកៈនឹងអីហើយដល់ពេលនាងកមុំនោះឃើញខោសកៈមាននិស័យហើយឃើញគេដេកទៅគេមានអាលិខិតនឹងវាដាក់នឹងកកទៅនាងលួចបើកមើលឃើញលិខិតនឹងគឺលិខិតសម្រាប់ខោសកៈនឹងឯងនាងនឹងក៏ខ្លែងលិខិតជួសទៅខ្លែងលិខិតថាលោកមហាសិទ្ធិលេខ1នៅក្នុងនគរនឹងឲ្យមហាសិទ្ធិផ្សេងផ្សេងនឹងជូនទ្រព្យសម្បត្តិមកខោសកៈឲ្យខោសកៈមកស្ដីដណ្ដឹងនាងមិនចេះទៅវិញនៅខ្លែងចេះហើយស្រាប់តែខោសកៈយកសម្បត្តិទៅចែកចាយទាំងអស់ទៅមហាសិទ្ធិគេជូនបណ្ណាការគេជូនទ្រព្យសម្បត្តិជាច្រើនឲ្យខោសកៈហើយខោសកៈនឹងក៏រៀបការជាមួយនឹងនាងទៅអត់ឲ្យឪពុកដឹងទៀតអញ្ចឹងគ្នាបានគ្នាជាប្តីប្រពន្ធហើយហើយដល់ពេលក្រោយមកមហាសិទ្ធិដឹងរឿងថាអញ្ចឹងទៅក៏លែងអីទៅដល់ពេលវេលាដែលខោសកៈគាត់ចិត្តស្លាប់គាត់ឈឺពួកទាសីមកប្រាប់នាងជាប្រពន្ធឆ្លាតមានប្រាជ្ញាអត់ព្រមទៅចាំដល់ឪទៅហើមចង្រិតមកលើកទី2ក៏មិនទៅមកលើកទី3ក៏ហៅដឹងធ្ងន់មែនតើណាបើមិនធ្ងន់មែនតើមិនមែនមកទេអញ្ចឹងដឹងនាំប្តីទៅពេលដែលឈឺនៅលើក្រែនឹងហើយហ្នឹងគេមានគេហៅថាអ្នកកត់ត្រាទ្រព្យសម្បត្តិណាពុកម៉ែបងប្អូនអ្នកកត់បណ្ដាំណាយើងបច្ចុប្បន្នគេមានមេធាវីបាទអញ្ចឹងមហាសិទ្ធិហ្នឹងមុននឹងស្លាប់ហ្នឹងគឺថាមានបំណងមួយចង់ឲ្យអ្នកកត់បណ្ដាំហ្នឹងថាទ្រព្យសម្បត្តិរបស់ខ្លួនឯងទាំងអស់ហ្នឹងមិនឲ្យខោសកៈទេមិនឲ្យខោសកៈទេហើយនាងប្រពន្ធហ្នឹងគេឆ្លាតគេយល់គេទៅយំនៅចិត្តទ្រូងអូវក្មេកហ្នឹងគេថាយំផងគក់បោកក្បាលនឹងទ្រូងផងដើម្បីថាឲ្យឆាប់ទៅអញ្ចឹងពេលខោសកៈដែលសំទោសមហាសិទ្ធិដែលបំរុងតែដង្ហើមចុងក្រោយឯងហាតែមួយម៉ាត់ហ្នឹងគឺស្លាប់ហាទៅថាទ្រព្យសម្បត្តិទាំងអស់នេះឲ្យខោសកៈសិទ្ធិឲ្យខោសកៈកុមារ
បាត់អាពាកមិនអោយនេះវាដាក់ខ្យល់នាងនោះវាបោកផឹកទៅវាបាត់អាពាកមិនអាអ្នកកត់បណ្ដាំនឹងលឺថាទ្រព្យសម្បត្តិទាំងអស់របស់យើងអោយខោសកសិទ្ធិវានិយាយអត់ចេញអាមិនគាត់ចង់និយាយថាទ្រព្យសម្បត្តិរបស់យើងទាំងអស់យើងមិនអោយខោសកទេវាបាត់អាមិនអោយវាទៅជាអោយខោសកទាំងអស់អញ្ចឹងទ្រព្យសម្បត្តិទាំងអស់ហ្នឹងខាងបរិជាដែលរសារខ្លាំងក៏គេគិតគូមើលទៅឃើញថាខុសកៈដូចចរិតក្មេងមិនគ្រប់លក្ខណៈមិនសមជាចរិតលក្ខណៈសេដ្ឋីទេតោះសម្បត្តិគាត់ទៅរឹបអូសស្រាប់តែពេលដល់ពេលជួបរាជាហើយចេញពីរាជវាំងមកគឺថាខុសកៈដំបងជួបរាជាមើលទៅមិនសំណំបើស្រាប់តែពេលខុសកៈចេញវិញគឺថារាជាមើលឃើញពីក្រោយគឺហំហានសំណំសនួនរាជាទន់ចិត្តព្រមឲ្យរាជសម្បត្តិទ្រព្យសម្បត្តិទាំងអស់របស់សេដ្ឋីនឹងទៅជារបស់ខោសកៈអញ្ចឹងហើយវាត្រូវជាមួយនឹងបណ្ដាំហោរាដែលនិយាយថាខោក្មេងនឹងខ្លាចជាមហាសិទ្ធិលេខ1នៅក្នុងនគរនោះឃើញទេអានេះវាជាហោរាត្រឡប់មកវិញពាក់ព័ន្ធជាមួយនឹងរឿងជួបមុនជួបក្រោយរឿងជួបដោយញៀនជួបដោយទឹកបញ្ញៀនជួបដោយអភិញ្ញារិទ្ធអីជាដើមនឹងគឺសិតតែជាវិស័យដែលយើងគិតអត់យល់ទេគិតអត់ដឹងទេសួរថាតើរឿងទាំងអស់ហ្នឹងក៏ហក់បោកប្រាស់ឬក៏យ៉ាងណាទាំងរឿងប្រពុតជួបប្រអិនជួបប្រព្រំឬក៏រឿងប្រពុតដែលព្រះអង្គមានដឹងអតីតជាតិរបស់ខ្លួនឯងផងរបស់បរិស័ទផងគ្នានោះព្រះអង្គសម្ដែងមកជារឿយៗហូរហែព្រោះណាខ្ញុំចូលចិត្តអានប្រសូតចូលចិត្តរៀនវិន័យចូលចិត្តរៀនអភិធម្មណាបាទអញ្ចឹងរឿងនេះខ្ញុំទាញហេតុផលពាក់ព័ន្ធជាមួយនឹងរឿងដេចគុណម្ចាស់ចន្ទមនីជួបជាមួយនឹងលើសួងតាមវិធីណាហើយយើងនិយាយអំពីបច្ចុប្បន្នពាក់ព័ន្ធជាមួយនឹងវិទ្យាសាស្ត្រអស់លោកដែលបានមើលរឿង Spider-Man ឬក៏រឿងសង្គ្រោះចក្រវាលអីទេដែលមើលមាន Iron Man មាន Captain មាន Super Hero ជាច្រើនខ្ញុំសូមនិយាយអញ្ចឹងចុះខ្ញុំចេះតែមើលតាមគេតាមឯងទៅសាច់រឿងមើលដំបូងមើលអត់យល់ទេតោះគេបញ្យល់បន្តិចបានយល់ពួកគេសិតតែមានផតថលទេណាគេមានត្បូងអីគេអាចផតថលពេលវេលាឬក៏ខ្សែភាពយន្តកុនចិនកុនអាមេរិកកាំងអីគេមានគេផតថលពេលវេលាទៅជួបណាគេនៅក្នុងសម័យយើងនេះប៉ុន្តែគេអាចទៅជួបបុគ្គលនេះបុគ្គលនោះនៅក្នុងកន្លែងផតថលគេកន្លែងនេះកន្លែងនោះឬក៏ក្នុង timeline ផ្សេងគ្នាអញ្ចឹងទៅនេះគឺវិទ្យាសាស្ត្រគេកំពុងតែស្រាវជ្រាវឃើញរបៀបហ្នឹងវាមានប្រកបមែនជួបនៅក្នុង timeline ផ្សេងគ្នាជួបនៅក្នុង portal ផ្សេងគ្នាយើងជួបនៅក្នុងពិភពផ្សេងអញ្ចឹងណាបាទរឿងទាំងអស់ហ្នឹងមានតាឥឡូវឧទាហរណ៍ថាដូចយើងវិស័យបច្ចេកវិទ្យាដែលវាមាន server internet រក្សាទិន្នន័យអតីតជាតិឬអតីតកាលរបស់ពួកយើងដូចវីដេអូរបស់ខ្ញុំតែកន្លងទៅគឺសិតទៅជាអតីតកាលរបស់ខ្ញុំតាតែមានទាំងសម្លេងមានទាំងរូបភាពដូចជាវីដេអូរបស់ប្រ៊ូស្លីលីសាឡុងឆាន់ឡុងលីលៀនជាឬក៏ខ្សែភាពយន្តខ្មែររឿងពស់កេងកងអីជាដើមរឿងអាខ្វាក់អាខ្វិនអីជាដើមនោះសិតតែជាអតីតកាលតាពុកម៉ែបងប្អូនឃើញអញ្ចឹងសួរថាយើងបានជួបឧទាហរណ៍បានជួបពូក្រឹមពូកុយក្នុងរឿងអាខ្វាក់អាខ្វិនទេយើងមិនបានជួបទេតែយើងអាចជួបដោយសារយើងជួបដោយសារអីដោយសារបច្ចេកវិទ្យាវីដេអូបច្ចេកវិទ្យា server internet ដែលរក្សានៅទិន្នន័យទាំងអស់ហ្នឹងវាសុទ្ធជាអតីតកាលរបស់យើងហ្នឹងហើយ
យើងស្ដាប់ចម្រៀងលោកតាស៊ីនស៊ីសមុតលោកយាយរស់សេរីសុធាសួរថាពួកគាត់រស់ហើយទេហើយមានពួកម៉ែបងប្អូនជំនាន់ខ្ញុំណាខ្លះដែលបានកើតតន់លោកយាយលោកតាស៊ីនស៊ីសមុតអត់ទេហើយខ្ញុំក៏មិនមែនកើតតន់ប៉ុន្តែយើងបានស្ដាប់ឬបានឃើញរូបខ្លះរបស់លោកយាយលោកតាស៊ីនស៊ីសមុតនោះគឺដោយសារអីដោយសារបច្ចេកវិទ្យាអញ្ចឹងរឿងទាំងអស់ហ្នឹងដែលខ្ញុំចង់ប្រមូលតន្ន័យមកវិញមានវិស័យមួយបែបទៀតផ្នែកខាងវិបស្សនាសមាធិដែលអាចសម្រេចទៅជាគេហៅថាដកមโนមយិតជាដើមហ្នឹងឬក៏អ្នកខ្លះគេសុបិនតែសុបិនរបស់គេហ្នឹងគឺប្រកបទៅដោយភាពប្រច័កឬក៏មែនតែនអញ្ចឹងឯងឬក៏ថារៀនរបៀននៅក្នុងផ្លូវក្នុងផ្លូវក្នុងអញ្ចឹងក៏ទៅបានជួបជួនកាលទៅមានប្រសង់ឬក៏ភិក្ខុសង្ឃអង្គណាខ្លះឬក៏តបឲ្យស្័យខ្លះឬក៏លោកគ្រូអ្នកគ្រូសិលវិជ្ជាខ្លះលោកទៅសមាធិឬក៏ទៅទដងក្នុងព្រៃក្នុងអីចឹងទៅអាការវិបស្សនាសមាធិរបស់លោកស្រាប់តែបានទៅញៀនឬក៏ប្រលឹងឬក៏មโนមយិតរបស់យើងហ្នឹងគឺបានឆ្លងពេលវេលាឆ្លងពេលវេលាទៅកាន់សម័យកាលលោកឪសួងឬក៏អីចឹងទៅវាសុទ្ធតែរឿងអាចទេតើវាមិនមែនជារឿងមិនអាចទេណាជារឿងអាចហើយមានកូនសិស្សលោកឪស៊ីវសេងខ្ញុំនឹកឃើញថាអូកូនសិស្សលោកស៊ីវសេងលោកស៊ីវសេងជាណាដល់ពេលលោកបានរំលឹកមកខ្ញុំបានទៅពិនិត្យមើលសាវតាឆ្នាំលោកស៊ីវសេងលោកសកុតតាំងពីឆ្នាំ1185ហើយប៉ុន្តែអស់លោកជាសិស្សនោះដែលមានបច្ចុប្បន្នអ្នកខ្លះកើតឆ្នាំ80មានបានអាយុ5ឆ្នាំអ្នកខ្លះកើតឆ្នាំ85លោកស៊ីវសេងសកុតបាត់ទៅហើយអ្នកខ្លះកើតឆ្នាំ90គុតលោកស៊ីវសេងលោកសកុតបាត់ហើយហ្នឹងហើយស្រាប់តែគេថាកូនសិស្សលោកស៊ីវសេងអញ្ចឹងទៅអញ្ចឹងខ្ញុំដំបូងឡើយខ្ញុំអត់យល់មែនលោកគ្រូអ្នកគ្រូឃើញខ្ញុំនិយាយដល់ត្រង់ថាអត់យល់សោះមិនដល់កូនសិស្សអូថាញៀនរបស់លោកឪស៊ីសេងឬក៏សមត្ថភាពផ្លូវក្នុងបរមីអីហ្នឹងគឺថារៀនជាមួយនឹងលោកឪស៊ីសេងណាហើយរឿងទាំងអស់ហ្នឹងយើងគិតអត់យល់ទេតែយើងបដិសេធឬក៏យើងថាគេកុហកភូតភរយ៉ាងនេះយ៉ាងនោះមិនបានទេប៉ុន្តែបើសិនជាយើងគិតថាកុហកភូតភរយ៉ាងនេះយ៉ាងនោះមែនយើងមើលទំហំនិងវិសាលភាពតែគោលបំណងនិងគោលដៅរបស់បុគ្គលនោះតើយ៉ាងណាអ្នកខ្លះបានយកវិស័យញៀនវិស័យអភិញាវិស័យរឹតខ្លាំងខ្លាយដើម្បីបោកប្រាស់មហាជនដើម្បីប្រយោជន៍ផ្ទាល់ខ្លួនប៉ុន្តែអ្នកខ្លះគេមិនបានធ្វើនៅអ្វីដែលជាសមានចិត្តអាក្រក់បោកប្រាស់ទេតើការដែលនេះខ្ញុំសរុបតន្ន័យមកទាំងអស់ដើម្បីបង្ហាញដល់លោកយុត្តតាបងប្អូនថាគុណម្ចាស់ចន្ទមនីបានជួបនឹងលោកឪសួងដោយរបៀបណាអញ្ចឹងពុកម៉ែបងប្អូនអាចអាកាត់និងពិចារណាតាមតន្ន័យដែលខ្ញុំបានស្រាវជ្រាវបានពិចារណារុករករឿងរ៉ាវទាំងអស់នៅក្នុងហ្នឹងពុកម៉ែបងប្អូនអាកាត់ដោយខ្លួនឯងប៉ុន្តែខ្ញុំគ្រាន់តែលើកទឹកចិត្តថាគោលដៅនឹងអត្ថប្រយោជន៍ហើយនឹងប្រយោជន៍រួមរបស់បុគ្គលម្នាក់ម្នាក់តើបានធ្វើប្រយោជន៍ដ៏សំខាន់ដល់ច្រើនដល់មហាជនប៉ុណ្ណាហើយដល់ប្រទេសជាតិប៉ុណ្ណាបើយើងមើលឃើញស្មារតីបន្តិចហ្នឹងគឺយើងអាចនឹងយល់ហើយមួយទៀតកត្តារឿងអត្តសញ្ញាណកម្មអត្តសញ្ញាណប័ណ្ណអត្តសភៅគ្រួសារអីនេះគឺមានខុសមានត្រូវខ្លះដែរមានអ្នកខ្លះក៏បន្ថយអាយុច្រើនមែនតើហើយខ្ញុំសូមអធិស្ឋានដែលនិយាយទៅប៉ះពាល់មានអ្នកខ្លះបន្ថយអាយុមានអ្នកខ្លះបន្ថែមអាយុអានេះជារឿងយ៉ាងម៉េចដោយសារមានតម្រូវការអញ្ចឹងហើយ
យើងមិនប្រកាសថាអតសញ្ញាណនៅលើกระดาษស្នាមនោះវាសុទ្ធតែជាពិតប្រកបទេប៉ុន្តែខ្ញុំលើកអំពីបញ្ហារឿងនៅក្នុងសង្គមនយោបាយខ្លះដែរនៅក្នុងសម័យបុរាណខ្ញុំសូមមិនប៉ះពាល់ជាមួយនឹងនយោបាយសម័យនេះទេសម័យបុរាណក៏មានព្រះរាជឬក៏មានមហាក្សត្រខ្លាំងដែលលោកប្រើមនោគមវិជ្ជាដើម្បីអូសទាញមនុស្សយកមកបំរើផលនយោបាយដែរប៉ុន្តែផលនយោបាយនោះលោកបំរើសម្រាប់ជាតិសាសន៍នឹងប្រទេសជាតិនឹងឲ្យរុងរឿងខ្លាំងក្លាបើសិនជាមិនមានមនោគមវិជ្ជាឬក៏ឧបាយដើម្បីអូសទាញទេមិនអាចដឹកនាំនគរឲ្យរុងរឿងរីកចម្រើនយ៉ាងទេយ៉ាងណាមិញអ្នកភាពជាអ្នកនយោបាយឬក៏ជាដឹកនាំជាតិក៏គេត្រូវតែមានកលឧបាយដែរយើងគិតមិនយល់គិតមិនដល់ឬក៏យ៉ាងណាយើងសូមកុំប្រមាទដូចវីដេអូមុនខ្ញុំបាននិយាយអំពីពាក់ព័ន្ធជាមួយនឹងធម្មពលទឹកកាលណាបើយើងពោលពាក្យត្រគោះពោលពាក្យបោះបោកពោលពាក្យប្រមាថការទៀនសំឡេងសម្ដីរបស់យើងអាចជាប់ជាមួយនឹងទឹកជាប់ជាមួយនឹងទឹកដោយសាររលកដោយសារប្រព័ន្ធរលកវារំញ័រជាមួយនឹងប្រព័ន្ធទឹកទឹកនោះយើងលេបកាលណាក៏ហាក់ដូចជាយើងត្រូវពាក្យអាក្រក់របស់ខ្លួនឯងអញ្ចឹងជឿវៀងយើងគួរតែនិយាយពាក្យល្អឲ្យបានច្រើនតួយ៉ាងយើងឃើញមានពិធីចូលកាន់តំណែងឬក៏បំរើរាជការគឺមានផឹកទឹកសម្បត្តិណាប្រមាថមិនបានទេណាអ្នកណាស្បត់បំពេញគង់តែបើមិនជាតិនេះទេក៏គង់ជាតិមុខដែរណាមិនប្រមាថមិនបានទេបាទបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំបានលើកមកដល់ទីបញ្ចប់ហើយរឿងខុសត្រូវយ៉ាងណាពុកបាយបងប្អូនអាចកាត់ដោយខ្លួនឯងតណ្ណ័យដែលខ្ញុំប្រមូលមកប៉ុណ្ណេះគឺដើម្បីជាប្រយោជន៍ឲ្យដាស់ដល់ស្មារតីទាំងអ្នកដែលចាស់ថ្លាមិនចាស់ថ្លាគិតមើលដោយខ្លួនឯងទៅណាអរគុណច្រើនពុកបាយបងប្អូនដែលសូមបើពេញចិត្តនៅវីដេអូនេះសូមជួយ Subscribe និង Share ឲ្យបានទូលំទូលាយហើយរង់ចាំតាមដាននៅវីដេអូថ្មីខ្ញុំនឹងធ្វើវីដេអូល្អៗបន្តទៀតដែលផ្សព្វផ្សាយពាក់ព័ន្ធជាមួយនឹងចំណេះជំនឿជំនាញរបស់បុព្វបុរសសម័យមហានគរបាទសូមអរគុណច្រើននិងសូមគោរព